ទេដាំប្រទេសយើងអត់ចាញ់ដាំប្រទេសប្រទេសយើងកម្ពុជាចូលចិត្តហូបក្តាមថ្មរបស់ម៉ែយើងខ្ញុំនៅពីអត់តូចនៅពីបងអានេះមិនតូចប៉ុន្មានខ្ញុំតាបងច្រើនសាច់សុទ្ធសាច់ក្តាមផ្សេងខ្លួនមិនសុទ្ធសាច់បងច្រើនណាខ្ញុំហូបបាយជ្រើថាចែកទៅហូបស្ដាំមកណាត់ទៀតទៅតាំងទៅបងបងថាគៀមម្ដងខ្ញុំសូមដាក់គៀមម្ដងគៀមនេះសមមប៉ិនប្រកបដែរប៉ុន្តែពេញពោះពងបើគួរយ៉ាងណាគួរមុនសិនជាងមុនខ្ញុំហូបគួរមុនគួរគួរI don't know.
ើលេរួយទៅម្ដងម្ដងហូបទៀតតែស្ញាអូចាដាច់ខ្ញុំបាយបាយថ្ងៃទី1Bye bye. Since you were in mine.